រទេសចិនរកឃើញមេរោគលើកដំបូងលើលោកដែលស៊ីខួរក្បាលដ៏សាហាវឆ្លងមកមនុស្សតាមរយៈសត្វចៃនេះជាលើកដំបូងហើយដែលពិភពលោករកឃើញមេរោគស៊ីខួរក្បាលប្រភេទថ្មីដ៏កាចសាហាវឆ្លងលើមនុស្សហើយករណីនេះត្រូវបានគេរាយការណ៍នៅក្នុងប្រទេសចិនតាមការចុះផ្សាយរបស់ Daily Mail កាលពីថ្ងៃច័ន្ទទី9ខែកញ្ញាឆ្នាំ2024មេរោគនេះមានឈ្មោះ WELV ដែលឆ្លងលើបុរសជនជាតិចិនអាយុ61ឆ្នាំម្នាក់បន្ទាប់ពីគាត់ធ្វើដំណើរមកពីប្រទេសម៉ុងហ្គោលីតាមពិតទៅករណីនេះរកឃើញប៉ុន្មានឆ្នាំមកហើយប៉ុន្តែក្រុមគ្រូពេទ្យនៅទីក្រុងចិនចៅទើបតែបញ្ចេញរបាយការណ៍ក្នុងខែនេះប៉ុណ្ណោះក្រោយការសិក្សានិងពិនិត្យយ៉ាងល្អិតល្អន់រោគសញ្ញារបស់ WELV រួមមានគ្រុនក្តៅឈឺក្បាលវិលមុខអួតចង្អោមិនឃ្លានអាហារហើមកូនកណ្តុរឈឺខ្នងនិងរាគចំពោះការឆ្លងវិញមនុស្សអាចឆ្លងមេរោគនេះបន្ទាប់ពីប៉ះពាល់នឹងឈាមឬជាលិកាសត្វដែលមានមេរោគវាក៏អាចឆ្លងពីមនុស្សទៅមនុស្សតាមរយៈអង្គធាតុរាវក្នុងខ្លួនផងដែរបន្ទាប់ពីការរកឃើញនេះក្រុមអ្នកស្រាវជ្រាវបានសិក្សាលើសត្វចៃប្រមាណ14,600ក្បាលនៅទូទាំងភាគខាងជើងប្រទេសចិនហើយរកឃើញថាមានសត្វចៃចំនួន5ប្រភេទផ្សេងគ្នាដែលអាចផ្ទុកមេរោគនេះបានបច្ចុប្បន្ននេះមិនទាន់មានការប្រកាសអាសន្នឬជូនដំណឹងអំពីការប្រុងប្រយ័ត្នអ្វីឡើយប៉ុន្តែក្រុមអ្នកវិទ្យាសាស្ត្រកំពុងតាមដានរឿងនេះយ៉ាងយកចិត្តទុកដាក់ជាទីបំផុតក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ